នៅសុកសុកសកម្មភាពអតីតអុកញ៉ាជុំកឡង់ប៉ូលីសវៃខ្នោះមិនជាប់ស្រីស៊ីណាចូលទៅបាញ់គេដល់ក្នុងផ្ទះត្រូវបានបែកធ្លាយស្ទើរពេញបណ្ដាញទំនាក់ទំនងសង្គមរដ្ឋមន្ត្រីក្រសួងព័ត៌មានស្នើកុំឲ្យបន្តផ្សព្វផ្សាយប្រិយមិត្តជាទីមេត្រីដោយដែលលោកអ្នកជ្រាបហើយមួយរយៈចុងក្រោយនេះកំពុងល្បីខ្លាំងជុំវិញបញ្ហាអតីតអុកញ៉ាចិត្តក្តៅស្រីស៊ីណាចូលទៅបាញ់គូដណ្ដឹងមួយគូនិងមនុស្សពីរនាក់ទៀតដែលកំពុងនៅជុំគ្នាដល់ក្នុងផ្ទះបណ្ដាលឲ្យបរិសុទ្ធស្ត្រីដែលជាគូដណ្ដឹងនឹងគ្នាស្លាប់បាត់បង់ជីវិតគូឲ្យសងវេកជុំវិញបញ្ហានេះនៅល្ងាចថ្ងៃទី22ខែមិថុនាឆ្នាំ2024វីដេអូសកម្មភាពខុសខើនោះត្រូវបានគេនាំគ្នាបង្ហោះចែកចាយស្ទើរពេញបណ្ដាញទំនាក់ទំនងសង្គមរហូតដល់ឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានស្នើឲ្យបញ្ឈប់ការចែកចាយដើម្បីកុំឲ្យមានភាពសៅហ្មងនិងការឈឺចាប់រោលរាលកាន់តែខ្លាំងដល់សាច់ញាតិដែលសពឯកឧត្តមបានសរសេរយ៉ាងដូចនេះថាសូមជូនបងប្អូនអ្នកសារព័ត៌មានបងប្អូនអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមរួមនឹងបងប្អូនអ្នកផលិតមេតិកានិង MMO ជាទីគោរពស្រឡាញ់នៅប៉ុន្មាននាទីមុននេះមានការលេចធ្លាយនៅคลิปវីដេអូនៃហេតុការណ៍អតីតអុកញ៉ាស្រីស៊ីណាបាញ់ជនរងគ្រោះនិងត្រូវបានចែករំលែកនៅលើបណ្ដាញសង្គមព្រមទាំងឃើញអង្គភាពសារព័ត៌មានខ្លះបានផ្សព្វផ្សាយវីដេអូคลิปទាំងនោះបន្តខ្ញុំសូមបងប្អូនអ្នកសារព័ត៌មានបញ្ឈប់ការចែកចាយផ្សព្វផ្សាយបន្តនិងស្នើដល់បងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់កុំចែករំលែកបន្តនៅរូបភាពដ៏សាហាវឃោឃៅនេះគណៈក្រុមគ្រួសារសាច់ញាតិនៃប្អូនស្រីប្អូនប្រុសដែលបានស្លាប់កំពុងកាន់មរណៈទុក្ខយ៉ាងក្រៀមក្រំចំពោះការបាត់បង់កូនក្មួយជាទីស្រឡាញ់របស់ខ្លួនការផ្សព្វផ្សាយពីរូបភាពនេះជាការកាន់តែធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់គ្រួសារជនរងគ្រោះនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនៃជនរងគ្រោះហើយការផ្សព្វផ្សាយคลิปវីដេអូនេះពីសំណាក់ប្រព័ន្ធផ្សព្វផ្សាយគឺប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានដូច្នេះសូមបងប្អូនបញ្ឈប់ការផ្សព្វផ្សាយនិងការចែកចាយបន្តនៅคลิปវីដេអូទាំងអស់នោះសូមបងប្អូនទាំងអស់ទទួលនូវការគោរពនិងស្រឡាញ់រាប់អានពីខ្ញុំនិងសូមចូលរួមទប់ស្កាត់ការចែកចាយคลิปវីដេអូទាំងនេះអាចឥដាមបន្តទៀតថាក្នុងឱកាសនេះខ្ញុំសូមចូលរួមរំលែកមរណៈទុក្ខដ៏ក្រៀមក្រំជាមួយក្រុមគ្រួសារជនរងគ្រោះនិងសូមដួងវិញ្ញាណក្ខន្ធប្អូនស្រីប្អូនប្រុសទាំងពីររូបបានទៅកាន់សុគតិភព